លើកជើងលើកដៃនៅខាំងហ្នឹងហើយ មរកតដេកហើយហើយកណាអត់ដេកផងញាក់អាកូនញាក់ថ្ងៃហ្នឹងអូនមកលេងហើយអូនកណាមកលេងណាណាស្ងាត់អត់តន់ចែកទេរៀបចំពិធីបង្កក់ដើម្បីទទួលសមាជិកថ្មីកូនស្រីមរកតវែងមកនៅគ្រួសារកងកង មកដល់ ហើយកូនគឺថែសាកូនចៅនឹងចៅទូតកូនសាកូនខ្ញុំ ចៅទួតមកនៅចូលគ្រួសារកងកងដែរហើយ ថែសាចៅទូតផងឲ្យបានសុខសប្បាយមកជំងឺជំងឺ ថ្ងៃ ស្កាត់អីសោះ ថ្ងៃហ្នឹងប្រកបចៅទីពីរនេះឈ្មោះមួយករុណាមួយឈ្មោះ មរកតវែង មរកតបាទអញ្ចឹងហើយសូមឲ្យដូនតាដូនតាប្រសពបើកផ្លូវឲ្យដូនតាចូលមកជួបជុំចៅទាំងពីរនេះហើយមកទទួលស្គាល់ចៅទាំងពីរមកចាប់ពីថ្ងៃនេះទៅក៏មកជាគ្រួសាររបស់យើងហើយមកអញ្ចឹងមើលវាឲ្យបានសេចក្តីសុខកុំឲ្យវាឈឺកុំឲ្យវាកាត់អីទោះបី នេះកុំឲ្យវាកាចកុំឲ្យវាយំ ឬក៏ជំងឺផ្សេងផ្សេងហ្នឹងកុំឲ្យមកជាបៀតបៀនជាទីឲ្យសោះអញ្ចឹងសូមនិដូនតាហ្នឹងទទួលស្គាល់ចាប់ពីថ្ងៃហ្នឹងតទៅហ្នឹង លេងឡើងលេងឡើង អាប្អូនវាដេកហើយអាបងនៅដូចស្វាអញ្ចឹងពឹស